ួបាទជំរាបសួរចាជំរាបសួរបាទសួស្តីចាសួស្តីប្រិមត្តទស្សនិកជនជួបជាមួយនឹងគ្នាខ្ញុំរតសុធានៅក្នុងកម្មវិធីអាហារឆ្ងាញ់ប្រចាំតំបន់ចានៅក្នុងសប្តាហ៍នេះជឿជាក់ថាលោកអ្នកប្រកបជាផ្លែកនៃផ្លែកអារម្មណ៍ជាមួយនឹងខ្ញុំនឹងអារម្មណ៍ប្រិមត្តទស្សនិកជនមកជួបជាមួយនឹងអាហារឆ្ងាញ់ប្រចាំតំបន់ដែលនេះខ្ញុំកំពុងតែមកដល់ទីនេះតែម្ដងគឺនៅចាក្នុងទីរំខែតសៀមរាបក្រុងអង្គរដោយទីនេះដែលគេហៅថាចាឃុំព្រះដាក់ចាតាមដងផ្លូវដែលនឹងខ្ញុំឆ្លងកាត់មកនេះគឺឃើញថាពូមីងគាត់មានលក់ផ្លែត្នោតហើយជាអ្វីដែលពិសេសនោះគឺគាត់ជំនាញនៅក្នុងការចិតផ្លែត្នោតតែម្ដងលឿនរហ័សមែនតើហើយសម្រាប់តែផ្លែត្នោតមួយថងហ្នឹងគឺតម្លៃត្រឹមតែ 5,000 រៀលតែប៉ុណ្ណោះលោកអ្នកទិញព្រោះថាមេឃក្តៅក្តៅអញ្ចឹងអាចទិញយកមកទទួលទៀតបានហ្នឹងគឺថាផ្អែមត្រជាក់ចិត្តតែម្ដងហើយមួយវិញទៀតនៅពេលដែលយើងឆ្លងហួសមកចាផ្លូវបន្តបន្តទៀតគឺយើងសង្កេតឃើញថានៅតាមដងផ្លូវទាំងសងខាងហ្នឹងគឺមានលក់ទៅដោយវត្ថុអនុស្សាវរីយ៍ក៏ដូចជារបស់ប្រើប្រាស់ដែលធ្វើដោយដៃចាជាច្រើនផងដែរនៅក្នុងឃុំព្រះដាក់ឃុំព្រះដាក់នេះហើយដោយឡែកឥឡូវនេះខ្ញុំកំពុងតែមានវត្តមាននៅក្នុងតូបរបស់អ្នកមីងមួយចាគឺរៀបចំបានស្អាតបាទមែនតើដោយដែលលោកអ្នកឃើញហើយខាងក្រោយក្នុងនៃខ្ញុំនេះចាជាពិសេសហ្នឹងគឺអានលក់ចៃខ្ចីស្រស់ស្រស់គាត់នៅឃើញនឹងគឺថាលេបទឹកមាត់គឺតែម្ដងចាសម្រាប់ថ្ងៃនេះគឺពិសេសមែនតើទស្សនិកជនបានជួបជាមួយនឹងអ្នកមីងម្នាក់ដែលជាអ្នកលក់នំបញ្ចុកដ៏ឈ្ងុយឆ្ងាញ់ប្រចាំភូមិតែម្ដងចាគឺប្រចាំភូមិប្រដាក់ឃុំប្រដាក់នេះផ្ទាល់តែម្ដងចាដោយឡែកសម្រាប់កម្មវិធីរបស់យើងមុនផ្ដល់ជូននៅនំបញ្ចុកដ៏ឆ្ងាញ់របស់អ្នកមីងឌឿនចាពីកម្មវិធីសូមអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីដែលមានដូចជាទឹកពិសាបរិសុទ្ធ Navi ផលិតផលមានគុណភាពខ្ពស់ប្រកបដោយអនាម័យដែលទទួលស្គាល់ដោយអង្គការអន្តរជាតិជាទឹកបរិសុទ្ធផលិតឡើងក្នុងលក្ខណៈស្តង់ដារថ្មីខ្ពស់បំផុត Navi រូបរាងថ្មីស័ក្តិសមគ្រប់កម្មវិធី Navi មានអារម្មណ៍ស្រស់ស្រាយវិទ្យាស្ថានសិល្បៈភ្នំពេញអន្តរជាតិគឺជាវិទ្យាស្ថានសិល្បៈដំបូងគេបង្អស់ដែលទទួលបានអាជ្ញាប័ណ្ណពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងក្រសួងអប់រំយុវជននិងកីឡាជាវិទ្យាស្ថានសិល្បៈឈានមុខគេនៅក្នុងប្រទេសកម្ពុជាដែលប្រមូលផ្ដុំដោយសាស្ត្រាចារ្យសិល្បៈសាស្ត្រាចារ្យតូរ្យតន្ត្រីល្បីៗជុំវិញពិភពលោកអាស័យដ្ឋានផ្ទះលេខ 134A ផ្លូវលេខ 51 បឹងកេងកង 1 ភ្នំពេញទំនាក់ទំនងទូរស័ព្ទលេខ023ការ៉េ6716ប្រេងម៉ាស៊ីន Super S ជួយធ្វើឲ្យម៉ាស៊ីនយានយន្តលោកអ្នកដំណើរការល្អសំសុំសំចៃប្រេងសាំងនិងធ្វើឲ្យយានយន្តលោកអ្នកនៅថ្មីជានិច្ចស្រឡាញ់រថយន្តរបស់លោកអ្នកជ្រើសរើសយក Super S គុណភាពផ្ដាច់គេមកពីសហរដ្ឋអាមេរិកនាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Kang Hua Trading ទំនាក់ទំនងទូរស័ព្ទលេខ023ការ៉េ6676មជ្ឈមណ្ឌលថែសាសម្ភោះផ្កាយប្រាក់ផ្កាយប្រាក់មានបម្រើជូននៅសេវាកម្មព្យាបាលមុខមុនមុខប្រហោងអាឡែស៊ីបំបត្តិជួមបន្តឹងស្បែកមុខឲ្យភ្លឺសស្អាតក្មេងជាងវ័យវះកាត់ដាក់ខ្ទង់ច្រមុះបបោមាត់សម្រកទម្ងន់ចាក់បំពេញចង្ការឲ្យស្រួចបំពេញផ្ទៃមុខដែលផតដោយអ្នកជំនាញមានបទពិសោធន៍ខ្ពស់ជាច្រើនឆ្នាំព័ត៌មានបន្ថែមសូមទំនាក់ទំនង012 99 2000ផ្កាយប្រាក់ជាទីទុកចិត្តរបស់លោកអ្នកជំរាបសួរអ្នកមីងចាជំរាបសួរអ្នកមីងនឿនចាសុខសប្បាយអ្នកមីងចាសុខសប្បាយតើអូនចាអ្នកមីងនឿនថ្ងៃនេះកម្មវិធីអាហារឆ្ងាញ់ប្រចាំតំបន់របស់យើងបានមកជួបមួយអ្នកមីងចាតាមដែលសួរតាំងពីដើមភូមិរហូតដល់ចុងភូមិហ្នឹងគឺកន្លែងនំចុកអ្នកមីងហ្នឹងឆ្ងាញ់ជាងគេមែនអត់ទេមីងចាមែនហើយចាឬថាអ្នកមីងនឿនល្បីហើយនំចុកឆ្ងាញ់ចាអញ្ចឹងអ្នកមីងនឿនសម្លមានប្រមាណប្រភេទប្រមាណមុខដែរមាន2មុខអូន2មុខហ្នឹងមីងនេះឆ្នាំធំទៀតនេះសម្លនេះអានោះសម្លការីអូនអូឈ្ងុយណាមីងណាចាអូបើឃើញលាបទឹកបត់គឺអត់ចុះខាងនេះវិញអានេះសម្លប្រហើរអូនអូ
លឹងខាប់ល្អមែនចាអូមានត្រីហើយទៀតចាមានពងទៀតដឹងអានេះខ្ញុំសុំម្ចាស់ហ្នឹងហ៎អត់សុំទេញឆ្លោប្រហើនេះមានលាយទឹកផ្អែមទៀតទឹកផ្អែមទៀតនេះទឹកផ្អែមហ្នឹងចាហ្នឹងគេហៅទឹកពីព្រឹកណាអូនអឺខ្ញុំធ្លាប់ឮគេនិយាយថាទឹកព្រឹកចាឆ្ងាញ់ណាផ្អែមឆ្ងាញ់បើដាក់ជាមួយនឹងឆ្លោប្រហើហ៎ចាចាអូឡើងផ្អែមហ្មងក្លិនណាចាអញ្ចឹងណាមីងជួយដាក់ញុំមួយចានមកចាយកមកឆ្ងាញ់ណាមីងយកមកចាអូនអូនល្បីណាស់នំបច្ចោភូមិបដាណាអូនឆ្ងាញ់ចាណាមីងយូខ្ញុំក៏ធ្លាប់ឮគេល្បីតតគ្នាដែរអញ្ចឹងថ្ងៃនេះខ្ញុំសំណាងឲ្យកម្មវិធីមកហូបឆ្ងាញ់ប្រចាំនៅបនមកដល់កន្លែងមីងគឺដឹងនេះខ្ញុំបានឆ្ងាញ់មាត់ដែរចាថ្មីខ្លាយទៀតហើយសុំសឡប្រហាគ្នាទៅណាអស់ហើយនេះយកពងត្រីពោះត្រីចាចាគ្រប់ទីតំបន់ទស្សនាគ្រប់គ្រប់គ្នាណាថ្មីថ្លៃទៀតហើយពុកម៉ែមិនងាកងប់គ្នាទាំងអស់ហើយលោកមកច្រើនចាំទៅមកហូបឆ្ងាញ់ប្រចាំតំបន់មកហូបឆ្ងាញ់ប្រចាំរួយរាល់ហើយណាមីងចារួយហើយចាអូទំនងណាណាចាឈ្ងុយតែម្ដងចាក៏ឃើញនឹងកោពោះគ្រូគ្រូតែម្ដងចាណាមីងចង់សួរពីរូបមន្តពិសេសក៏មូលហេតុអ្វីបានជាភ្ញៀវចូលមកកន្លែងអ្នកមីងច្រើនមានចំណុចពិសេសអ្វីទៅអ្នកមីងចាមានចំណុចពិសេសដូចតែយើងហាន់គ្រឿងចាគ្រឿងយើងចាផ្សំគ្រឿងផ្លឹកក្រីចានិងល្មៀតខ្ជាយនិងអរែងត្រីយើងចាបេះឲ្យកុំឲ្យមានឆ្អឹងចាទៅបុកលាយគ្នាចាសំខាន់គឺគ្រឿងតែម្ដងចាសំខាន់គឺគ្រឿងហើយយើងប្រើដងណាអូនចាដងច្រើនដងតិចណាមីងចាដងច្រើនបានយើងឆ្ងាញ់ណាអូនតែដងតិចអត់ឆ្ងាញ់ទេស្ទើរដងអត់ឆ្ងាញ់ទៀតចាតែមួយទៀតរឿងអនាម័យការរៀបចំទីកន្លែងចំណុចពិសេសគឺមានយើងធ្វើបានស្អាតមានអនាម័យល្អចាអូចាហើយបន្លែសត្វបន្លែយើងធម្មជាតិណាចាធម្មជាតិស្រស់ស្រស់ចាស្រស់ស្រស់ដោយល្ងៀងរាំងស្មាច់អីចាភ្លើងកែបស្នែកគួនអូនចាគាត់ឃើញគេលិតមាត់ទៅហ្នឹងគួរឲ្យចង់ញ៉ាំចាហើយស្រាប់ទឹកសឡវិញគាត់ណាឃើញលាយជាមួយនឹងទឹកផ្អែមទឹកប្រឹកហ្នឹងចាមើលទៅទំនងគួរឲ្យចង់ញ៉ាំមែនតើចាលីគ្រឿងអីខ្លះអ្នកមីងចាទឹកបើទឹកផ្អែមវិញលាយគ្រឿងស្នែកដីចាស្នែកដីច្រើនស្នែកបាយចាទៅជូរអំពិលយើងជូរអំពិលចានឹងស្ករក្រហមអូនស្ករក្រហមចាអូដឹងហើយចំណុចចាខ្លះខ្លះនៃការលេខគ្រឿងផ្សំរបស់អ្នកមីងទឹកព្រឹកចាចាសម្រាប់គ្រឿងផ្សំទឹកសឡនេះគឺអ្នកមីងទៅមិនចេះឬក៏ចេះតាំងពីជំនាន់អូចេះពីយូរហើយអូនដូនតាមកយាយយូរហើយចឹងល្បីតាំងពីជំនាន់មុនមកចាល្បីតាំងពីជំនាន់មុនមកចាអញ្ចឹងមួយច្រើនណាអ្នកមីងណាមួយច្រើនមកដាច់ណាអូចាអរគុណអ្នកមីងឥឡូវនេះកម្មវិធីយាហាឆ្ងាញ់នៅប្រចាំតំបន់របស់យើងនឹងនាំអារម្មណ៍ភ្លេងមកទៅទេគឺទៅភ្លក់ជាមួយនឹងនំចុកទឹកប្រព្រឹត្តទាំងអស់គ្នាចាសុំចេះចាចំណងមែនតើអ្នកស្រីចិនឥឡូវនឹងខ្ញុំសូមបន្ថែមលក់ស្រស់ស្រស់ខ្ចីខ្ចីដែលអ្នកមីងគាត់ជំរាបជូនថាគឺលក់ដាំដោយផ្ទាល់គ្មានជាតិគីមីផ្ទាល់ដៃតែម្ដងចាផ្លែកែបទៅគួយក្រៀងទៅចារួចរាល់ហើយយើងមានគ្រឿងសម្រាប់បន្ថែមបើសិនជាលោកអ្នកចូលចិត្តហើយអាចដាក់ហើយបានអ្នកជាទេមកចាប់ត្រីជាមួយនំចប់កាប់ជើងតុកជើងម៉ាប្រមុតយ៉ាងណាតែកុំឈ្នោះអរគុណឥឡូវភ្លក់ទាំងអស់គ្នាជាមួយនឹងនាងខ្ញុំចាខ្មែរដូចគ្នាសាមគ្គីសាមគ្គីវាត្រាស់ស្នេហាគ្រឿងប្រខប់មកឈើងាញ់ក្នុងស្រុកញ៉ាំណាគាត់ស្គាល់ដើម្បីជ្រុបទីទីដូចទីកុំផ្លេចទស្សនាកម្មវិធីនៅលើ TV ជំនាញថាអស់ចា
បាចានិយាយទីនហ្មងទាំងសិកជនគឺថាមុនហ្នឹងគឺមិននេះខ្ញុំមកម្នាក់ឯងទេនេះខ្ញុំមកមួយក្រុមការងារហើយនឹងបងប្រុសម្នាក់អញ្ចឹងបងប្រុសរបស់ខ្ញុំហ្នឹងគាត់គ្រាន់តែលើថានេះខ្ញុំមកធ្វើកម្មវិធីនៅសៀមរាបនៅកន្លែងនំបញ្ចុកឆ្ងាញ់នៅភូមិប្រដាក់ហ្នឹងគឺថាសុំមកដែរតែម្ដងឥឡូវគឺថាញ៉ាំញាប់ជាងនេះខ្ញុំទៀតព្រោះនេះខ្ញុំឥឡូវជំរាបជូនតែសិកជនឥឡូវគាត់ញ៉ាំអស់ពីចានណាចាណែនាំចាតែសិកជនបងដូមិនអីឆ្ងាញ់អូនឆ្ងាញ់អូនឆ្ងាញ់ឆ្ងាញ់ចង់និយាយថាងាត់ទៅពីអត់ធប់ហ្មងណាពីចានទេបងឯងពីហើយបងដឹងថាមកហ្នឹងមិនបងមកតាមហ្នឹងខ្ញុំខឹងមកឯងមុនហ្នឹងមិញគ្រាន់ខ្ញុំពងនិយាយកម្មវិធីហ្នឹងគឺលឹកទៅមកអឺកអឺកតាមមកឯងឥឡូវនឹងខ្ញុំបានញ៉ាំហើយរសជាតិឆ្ងាញ់កម្រិតណាបងឆ្ងាញ់ឲ្យលេខ1មកលេខ1បងណាកាលពីមុនមកធ្លាប់ញ៉ាំហីបងទោះគឺសួរគឺហាមមិនឲ្យញ៉ាំទេនិយាយគ្នាសិនឆ្ងាញ់ឆ្ងាញ់ដែលបានញ៉ាំហីណារសជាតិបែបហ្នឹងចាអញ្ចឹងថ្ងៃក្រោយបងដូពេលដែលឆ្លងកាត់នៅទីនេះចាឆ្លងកាត់ភូមិប្រដាក់ទៅលេងក្នុងកលែឬក៏ទៅតាខេត្តព្រះវិហារកុំភ្លេចឲ្យសោះត្រូវតែឈៀងចូលញ៉ាំនំបញ្ចុកនៅកន្លែងនឿនចារសជាតិឆ្ងាញ់ធូរថ្លៃអនាម័យល្អចាដោយតែសិកជនបានជ្រាបរួចមកហើយអញ្ចឹងនៅពេលដែលតែសិកជនឆ្លងកាត់នៅទីនេះឬក៏តែសិកជនមកលេងនៅខេត្តសៀមរាបចាអាចឈៀងមកទទួលទានជាមួយនឹងនំបញ្ចុកឆ្ងាញ់ដើម្បីប្រចាំភូមិប្រដាក់តែម្ដងគឺនំបញ្ចុកនំនឿនអរគុណអើយកម្មវិធីអាហារឆ្ងាញ់ណាវីមានអារម្មណ៍ថាស្រស់ស្រាយវិទ្យាស្ថានសិល្បៈភ្នំពេញអន្តរជាតិគឺជាវិទ្យាស្ថានសិល្បៈដំបូងគេបង្អស់ដែលទទួលបានអញ្ញាប័នពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងក្រសួងអប់រំយុវជននិងកីឡាហើយវិទ្យាស្ថាននេះនឹងក្លាយទៅជាវិទ្យាស្ថានសិល្បៈដែលនាំមុខគេនៅព្រះរាជាណាចក្រកម្ពុជា We promise. Super A ជួយធ្វើឲ្យម៉ាស៊ីនយានយន្តលោកអ្នកដំណើរការល្អសន្សំសំចៃប្រេងសាំងនិងធ្វើឲ្យម៉ាស៊ីនរថយន្តរបស់លោកអ្នកនៅថ្មីជានិច្ចស្រឡាញ់យានយន្តរបស់លោកអ្នកជឿរឿយចោក Super A គុណភាពផ្ដាច់គេមកពីសហរដ្ឋអាមេរិកនាំចូលនឹងចាយចាយផ្ដាច់មុខដោយក្រុមហ៊ុន Kanghu Trading ទំនាក់ទំនងទូរស័ព្ទលេខ023ការ៉េ6676មជ្ឈមណ្ឌលកែសម្ផស្សផ្កាយប្រាក់នាំមកនៅបច្ចេកវិទ្យាថ្មីគឺម៉ាស៊ីនទំនើប PDT Spa ម៉ាស៊ីនមាន5មុខងារក្នុងពេលតែមួយព្យាបាលមុខជ្រួញមុខជាំធ្វើឲ្យមុខសមុខខ្មៅជាំក្រំភ្នែកភ្នែកជ្រួញមុខប្រហោង Spa មុខ2ម៉ោងតម្លៃ $25សម្រាប់មុខប្រហោងនិងមុខក្រហម
ម៉ាសាមុខ1ម៉ោង10ដុល្លារទៅ15ដុល្លារស្ទីមមុខមុន1ម៉ោង3ដុល្លារទៅ15ដុល្លារផ្កាយប្រាក់នៅជិតផ្សារដេប៉ូផ្កាយប្រាក់ជាទីទុកចិត្តរបស់លោកអ្នកបងប្អូនអើយកម្មវិធីអាហារឆ្ងាញ់ប្រចាំតំបន់មកដល់ហើយចា៎លោកស្រីនាងកញ្ញាបន្តពីបានភ្លក់រសជាតិជាមួយនឹងនំបញ្ចុកដ៏ឈ្ងុយឆ្ងាញ់នៅភូមិបដារួយមកហើយឥឡូវនេះបន្តដំណើរជាមួយនាងខ្ញុំមកដល់បរិវេណអង្គរតូចហើយលោកអ្នកបានជ្រាបរួចមកហើយថាបរិវេណអង្គរតូចមានអ្វីដែលប្លែកថ្មីថ្មីជាច្រើនដោយឡែកសម្រាប់បងប្អូនដែលមានលំនៅឋានក៏ដូចជាផ្ទះនៅខេត្តសៀមរាបប្រហែលជាដឹងហើយថាបរិវេណអង្គរតូចនោះមានអ្វីដែលប្លែកហើយប៉ុន្តែដោយឡែកសម្រាប់បងប្អូនខ្លះក៏អត់ដឹងថានៅបរិវេណអង្គរតូចនេះអត់ទាន់មានអីទេអញ្ចឹងចង់ដឹងថាមានអ្វីដែលប្លែកនោះសូមតាមដានជាមួយនឹងកម្មវិធីអាហារឆ្ងាញ់ប្រចាំតំបន់ទាំងអស់គ្នាជាមួយនឹងខ្ញុំចាស់សំចេញសួស្តីអ្នកមីងអ្នកមីងនេះប្លែកគេនេះប្លែកស្អីដល់កាយដូនកាយដូនកាយណាចាផ្លែឈើព្រៃនៅក្នុងតំបន់អង្គរយើងនេះតំបន់ចាមានរខែមែនមិនមែនទេមានដល់រដូវណាចាទស្សនិកជនបានទស្សនាហើយនេះគឺជាផ្លែឈើព្រៃនៅបរិវេណអង្គរគឺដូនកាយចាមានតាមរដូវបើនិយាយទៅគឺអាចញ៉ាំបានរសជាតិនឹងខ្ញុំបានភ្លក់ហើយមុននឹងមិញចាគឺភ្លក់សាប់មើលម្ដងទៀតមើលម្ដងទៀតចាមុននឹងមិញខ្ញុំភ្លក់នេះរៀងសាប់ចាប់មានរសជាតិអីទៀតប៉ែមតិចទៀតណាចាថ្មីខ្លាយទៀតហើយអោបងអូនដែរអូអានឹងគេហៅផ្លែគេបងនេះចូលរួមផ្លែគុំនៅបងអងចូលរួមគុំនៅបងអងគ្រប់ទីតំបន់ចឹងអានឹងគេហៅថាផ្លែភ្នៅហ៎បងចាធ្លាប់ឮតែគេនិយាយថាយកចុះភ្នៅមកទបៀតឃ្លៀកតែអត់ស្គាល់ថាផ្លែភ្នៅហ្នឹងមិនទេចាផ្លែហ្នឹងញ៉ាំបានដែរបងញ៉ាំបានតែបើទុំវាយើងញ៉ាំឆៅវាផ្អែមតែបើចាស់នេះយើងយកទៅស្ងោរយកទឹកវាផឹកសាច់វាយើងហូបបានស្ងោរយកទឹកផឹកចាហើយសាច់យើងអាចញ៉ាំបានញ៉ាំបានព្រោះទឹកវាស្ងោរទៅវាឈ្ងុយចាវាឈ្ងុយដូចទុំវាទុំយើងថើបមើលក៏វាក្អូបដែរចាអញ្ចឹងគឺយើងហូបអញ្ចឹងអានេះឥឡូវនេះទុំហ្នឹងទុំចាអញ្ចឹងសាកបានទេបងបានចាអញ្ចឹងចាហឹងអញ្ចឹងមិនបងអពុះបីវាអូបអូអូនេះសបកនេះខ្វាត់ឯហ្នឹងចាអូថើបមើលឈ្ងុយក៏អត់អូឈ្ងុយអ่ะសាកមើលតែនេះតិចប៉ែនតែល្វីងវារៀងតូចទៅវារៀងខាចឯងអើបើភ្នៅណាវាអត់ខាទេអត់ខាទេចាអានេះវារៀងខាចឯងវារៀងតូចចេះឯងមកចេះឯងថ្មីខ្លាយទៀតហើយចាដូច្នេះសម្រាប់ប្រិមត្តទូទស្សនិកជនបើសិនជាចង់ភ្លក់ជាមួយនឹងរសជាតិផ្លែភ្នៅចាសូមកុំភ្លេចមកខាត់សៀមរាបទាំងអស់គ្នាណាចាអរគុណបងចាចេញអង្គុយមកបងចាប់រីមើលទៅទស្សនកិច្ចបន្ទាប់ពីបានភ្លក់រសជាតិជាមួយនឹងផ្លែផល្លានុផលជាមួយនឹងខ្ញុំហើយចាគឺបន្តទៀតគឺយើងមានអ្វីដែលឆ្ងាញ់គឺបាញ់ឆៅឆ្ងាញ់នៅក្នុងតំបន់អង្គរចាល្បីមែនតើសម្រាប់បាញ់ឆៅចែប្រាំងចាមួយទៀតគឺអ៊ីប្រាំងក៏បានដែរចែក៏បានអ៊ីក៏បានចាគឺល្បីមែនតើសម្រាប់នៅក្នុងតំបន់អង្គរដែលគេល្បីថាជាកន្លែងលក់បាញ់ឆៅដែលឆ្ងាញ់ជាងគេចាអញ្ចឹងសម្រាប់ក្រុមការងាររបស់យើងក៏ដូចជានាងខ្ញុំគឺចង់មកសាកជាមួយនឹងរសជាតិបាញ់ឆៅឆ្ងាញ់នៅតំបន់អង្គរអញ្ចឹងប្រិយមិត្តទស្សនិកជនកុំភ្លេចណាបើសិនជាមកលេងតំបន់អង្គរតូចកុំភ្លេចចូល
ក្នុងចាតុបចាប្រាំងអ៊ីប្រាំងក៏បានឲ្យតែឈ្មោះប្រាំងប្រាំងគឺមានតែមួយឯងរាប់ទៅគឺនៅតំបន់អង្គរឈ្មោះគាត់មានតែមួយហ្នឹងឯងអញ្ចឹងអាចចូលមកសាករសជាតិបានជាមួយនឹងបាញ់ឆៅឆ្ងាញ់ប៉ុន្តែមុននឹងយើងភ្លក់រសជាតិបាញ់ឆៅដ៏ឈ្ងុយឆ្ងាញ់នេះហើយសូមសួរទៅបងស្រីសិនដែលជាម្ចាស់ចានៅកន្លែងនេះផ្ទាល់ចាំមានរសជាតិឬក៏រូបមន្តអ្វីដែលពិសេសដែលធ្វើឲ្យបាញ់ឆៅនេះមានរសជាតិកាន់តែឆ្ងាញ់បងរូបមន្តពិសេសម៉ាក់ម៉ាក់ចាអ្នកដឹងចាពូម៉ាក់អ្នកលីទឹកត្រីអូសំខាន់គឺទឹកត្រីនៅទឹកត្រីចាទឹកត្រីឆ្ងាញ់ចាចាបានម្សៅក៏យើងលីដែរម្សៅនំណាចាចាស្រួយឆ្ងាញ់ចាចាឈ្ងុយអូរូបមន្តពិសេសគាត់ហ្នឹងគឺអ្នកម៉ាក់បានដឹងសំខាន់គឺលើទឹកត្រីហើយនឹងម្សៅនំហើយបន្លែក៏ស្រស់ស្រស់ដែរបងចាបន្លែស្រស់ស្រស់ថ្មីថ្មីដូច្នេះហើយបានធ្វើឲ្យបងឆៅកន្លែងបងនេះគឺឆ្ងាញ់វាគឺកាន់តែឆ្ងាញ់ឆ្ងាញ់ទៅចាចង់នៅថាមួយថ្ងៃនឹងលក់បានប្រហែលគីឡូម្សៅមួយថ្ងៃលក់បាន10គីឡូជាង10គីឡូម្សៅចាហ្នឹងថ្ងៃធម្មតាថ្ងៃធម្មតាចាបងថ្ងៃមានបុណ្យមានទានវិញចូល30គីឡូថ្ងៃបុណ្យទាន30គីឡូលក់តន់ទេបងតន់បងលក់ត្រង់មកចាចាក់អ្នកចាក់ចាក់តន់ណាតោះបើពេលស្ទះចឹងយើងថែមផ្ទះថែមថែមផ្ទះចឹងបើជាធម្មតាចឹងយើងចាក់ផ្ទះប្រហែលនិយាយធម្មតាចាក់ផ្ទះតែ3ទេប៉ុន្តែពេលបើខ្ញុំចូលច្រើនយ៉ាងធ្វើអត់តយើងថែម3ទៀតតែបើពេលមានបុណ្យមានទៀតយើងចាក់9អូបើធម្មតា3ចាក់ផ្ទះ3ចាបើសិនជាខ្ញុំច្រើនថ្ងៃសៅរ៍អាទិត្យថែម3ទៀត6ហើយបើសិនជាថ្ងៃបុណ្យថ្ងៃទៀតថែម3ទៀតគឺ9ផ្ទះហើយមានអ្នកចាក់តន់ណាតន់បង3ជំនាញខាងចាក់គាត់ចាក់រងថ្ងៃហើយចាអរគុណបងដែលបានជម្រាបជូននៅអ្វីដែលជាកលិបពិសេសពិសេសនៅក្នុងរសជាតិបាញ់ឆែវគឺសំខាន់លើម្សៅនំហើយនឹងទឹកត្រីដែលជាស្នាដៃរបស់ម៉ាក់គាត់តោះចាអរគុណឥឡូវនេះនេះខ្ញុំសូមសាករសជាតិនំចាអរគុណឥឡូវសូមភ្លក់ប្រមាត់សិនតើមានរសជាតិឆ្ងាញ់កម្រិតណាចាសាឡាត់តិចទៅបាញ់ឆែវតិចទៅចាបន្លែច្រើនມັນឆ្ងាញ់ចាចាចាញ៉ាំតែមួយម៉ាត់ដឹងរសជាតិថាឆ្ងាញ់ពិតជាឆ្ងាញ់ពិតជាឆ្ងាញ់មែនចាសម្រាប់បាញ់ឆៅកន្លែងបងគឺពិតជាឆ្ងាញ់មែនអញ្ចឹងតម្លៃទូទៅនៅទីនេះគឺមួយបន្ទះប្រហែលដែរបង3500បង3500ចាតម្លៃសមរម្យចាមួយបន្ទះ3500ទូថ្ងៃបុណ្យថ្ងៃទានក៏ឡើងថ្លៃដែរណាចាបងអត់ទេថ្ងៃបុណ្យអាចឡើងទៅ4000ព្រោះបន្លែអីវាឡើងអូទឹកបន្លែសាច់អីឡើងនឹងអស់ថ្ងៃបុណ្យឡើងតាមកម្រិតនៃការបន្លែឡើងសាច់ឡើងនេះគឺឡើងតិចតួចទេឧទាហរណ៍ថា3500បុណ្យទានបន្លែសាច់ឡើងអញ្ចឹងយើងឡើងតាមហ្នឹងឡើង4000អីចឹងទៅចាតាមថ្ងៃដែរសាច់ផ្សេងបើសិនបន្លែអីអត់ឡើងទេគឺយើងអត់បានឡើងដែរបងអញ្ចឹងលក់តម្លៃធម្មតាដែរចាអរគុណបងស្រីចាអញ្ចឹងអរជំរាបជូនដល់ប្រិយមិត្តទូទាំងជនក៏ដូចជាគុកម៉ែបងប្អូនចាំនៅពេលដែលបងប្អូនជើញមកលេងខេត្តសៀមរាបឬក៏មកឆ្លងកាត់ចាបរិវេណអង្គរតូចកំភ្លេចចូលមកចាសាក់រសជាតិចាបាញ់ឆៅឆ្ងាញ់នៅកន្លែងចែកប្រាំងចាគឺពិតជាមានរសជាតិឆ្ងាញ់មែនចាកំភ្លេចចាកុំឲ្យគេថាយើងអត់បានភ្លក់ទៅស្ដាយក្រោយចាសម្រាប់ពេលនេះកម្មវិធីរបស់យើងក៏ឈានចូលដល់ទីបញ្ចប់ហើយហើយនឹងខ្ញុំក៏ដូចជាក្រុមការងារក៏សូមអរគុណដល់បណ្ដាអ្នកឧបត្ថម្ភកម្មវិធីបើមិនជាអត់មានបណ្ដាអ្នកឧបត្ថម្ភកម្មវិធីទាំងអស់ឧបត្ថម្ភក្នុងកម្មវិធីទេកម្មវិធីរបស់យើងក៏មិនអាចការដំណើរការបានយ៉ាងរលូនផងដែរដូច្នេះពីកម្មវិធីរបស់យើងសូមអរគុណយ៉ាងជ្រាលជ្រៅហើយសូមបងវាយអារម្មណ៍ប្រិមត្តទូទាំងសិកជនទៅជួបជាមួយនឹងបងចំច័ន្ទលក្ខណៈនៅក្នុងស្ទូឌីយោវិញម្ដងចាសូមអញ្ជើញបងប្អូនអើយកម្មវិធីអាហារឆ្ងាញ់ប្រចាំតំបន់មកដល់ហើយ
Navi Navi មានអារម្មណ៍ថាស្រស់ស្រាយវិទ្យាស្ថានសិល្បៈភ្នំពេញអន្តរជាតិគឺជាវិទ្យាស្ថានសិល្បៈដំបូងគេបង្អស់ដែលទទួលបានអញ្ញាប័ន្នពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងក្រសួងអប់រំយុវជននិងកីឡាហើយវិទ្យាស្ថាននេះនឹងក្លាយទៅជាវិទ្យាស្ថានសិល្បៈដែលនាំមុខគេនៅព្រះរាជាណាចក្រកម្ពុជា We promise. Change the world. ព្រីមស៊ីនស៊ុបផអេគឺជាព្រីមស៊ីនលំដាប់ពិភពលោកផលិតនៅសហរដ្ឋអាមេរិកតាំងពីឆ្នាំ1946ដែលទទួលស្គាល់ពីអង្គការ API ព្រីងអន្តរជាតិថាជាព្រីងដែលមានកម្រិតស្តង់ដារខ្ពស់បំផុតស៊ុបផអេជួយធ្វើឲ្យម៉ាស៊ីនយន្តលោកអ្នកដំណើរការល្អសន្សំសំចៃប្រេងសាំងនិងធ្វើឲ្យម៉ាស៊ីនរថយន្តរបស់លោកអ្នកនៅថ្មីជានិច្ចស្រឡាញ់យន្តរបស់លោកអ្នកជឿរឹសជោគស៊ុបផអេគុណភាពផ្ដាច់គេមកពីសហរដ្ឋអាមេរិកនាំចូលនឹងចាយចាយផ្ដាច់មុខដោយក្រុមហ៊ុនកាំងហួរ Trading ទំនាក់ទំនងទូរស័ព្ទលេខ023 ការ៉េ 6 676មជ្ឈមណ្ឌលកែសម្ផស្សផ្កាយប្រាក់នាំមកនៅបច្ចកវិទ្យាថ្មីគឺម៉ាស៊ីនទំនើប PDT Spa ម៉ាស៊ីនមាន5មុខងារក្នុងពេលតែមួយព្យាបាលមុខជ្រួញមុខជាំធ្វើឲ្យមុខសមុខខ្មៅជាំក្រំភ្នែកភ្នែកជ្រួញមុខប្រហោងស្ប៉ាមុខ2ម៉ោងតម្លៃ$25សម្រាប់មុខប្រហោងនិងមុខក្រហមម៉ាស្សាមុខ1ម៉ោង $10ទៅ $15ស្ទីមមុខមុន1ម៉ោង $3ទៅ $15ផ្កាយប្រាក់នៅជិតផ្សារដេប៉ូផ្កាយប្រាក់ជាទីទុកចិត្តរបស់លោកអ្នកអរគុណចំពោះបងអូនស្រីសុធាចា៎ហើយក្នុងថ្ងៃនេះនាងខ្ញុំក៏នឹងនាំអារម្មណ៍លោកអ្នកមកជួបជាមួយនឹងពិការថារាសាសម្ផស្សជាពិសេសគឺបានទទួលការប្រឹក្សាយោបល់ពីលោកស្រីអគ្គនាយិកានៅក្នុងអាចអេលី Medical Beauty Clinic ដែលសប្តាហ៍មុនលោកអ្នកបានដឹងហើយពីព័ត៌មានដ៏ល្អមួយតទៅទៅនឹងម៉ាស៊ីន Pura Brightening Skin ចង់ដឹងថានៅក្នុងសប្តាហ៍នេះលោកស្រីនឹងនាំយកអ្វីដែលថ្មីនៅក្នុងកម្មវិធីរបស់យើងសូមជួបជាមួយនឹងគាត់ដូចតទៅជំរាបសួរសុខសប្បាយសុខសប្បាយណាចាបងសុខសប្បាយចាចាសុខសប្បាយអូនថ្ងៃនេះយើងជួបគ្នាថ្មីម្ដងទៀតហើយជាមួយកម្មវិធីរបស់យើងហើយសម្រាប់នៅក្នុងថ្ងៃនេះគឺតើចង់សួរទៅគាត់ថាតើនឹងលើកយកនៅសេវាកម្មអ្វីលើកយកបង្ហាញជូនក្នុងកម្មវិធីរបស់យើងចាតើ問是說我們要介紹的療程是什麼我們是說要介紹的療程是 IPL 這台機器這樣子ចា៎នៅក្នុងសប្តាហ៍នេះផងដែរគឺគាត់លើកយកជាមួយនឹងម៉ាស៊ីន IPL យកមកបោះស្រាយជូនដល់តិជនហ្នឹងម៉ាស៊ីន IPL ចាបងចាំម៉ាស៊ីន IPL ហ្នឹងវាជាអ្វីដែរតើអូន IPL គឺសម្រាប់ជីឈី IPL 基本上的话这台机器的话它有两个探头第一个探头的话可以就用在除毛 hair remove 上面第二个探头的话它可以做就是美白祛斑的作用ចាំបងចំពោះម៉ាស៊ីន IPL នឹងផងដែរគឺជាលក្ខណៈម៉ាស៊ីន laser ដែលមានទូនាទី1ប៉ុន្តែមានមុខងារ2ចាក្បាលទី1វាអាចជួយជំរុះរោមក្បាលទី2គឺវាជួយធ្វើឲ្យផ្ទៃមុខរបស់យើងនឹងសអូចាអញ្ចឹងទី1គឺជំរុះរោមចាបងជួយដងខ្លួនហើយបន្តមកធ្វើឲ្យមុខសធ្វើឲ្យមុខសបំបត្តិដូចជាអាចរួយអញ្ចឹងណាបងអូចាម៉ាស៊ីននេះបានគុណប្រយោជន៍ដល់ទី2ណោះចាបងចាហើយនាំចូលមកពីណាដែរ然后这台机器我们是从哪里进来这台机器的话它是从台湾这边进口的
台湾进来的。ចាបងចំពោះម៉ាស៊ីននឹងផងដែរគឺនាំចូលមកតពីប្រទេសតៃវ៉ាន់អូនាំមកពីតៃវ៉ាន់ចាអឺពិសេសមែនតើដោយសារយើង IPL នឹងម៉ាស៊ីនតែមួយទេប៉ុន្តែយើងមានមុខងារដល់ទៅ2ចាជំរុះរោមហើយនឹងធ្វើឲ្យមុខសបំបត្តិអាចរួយធ្វើមុខភ្លឺเนาะមុខយើងភ្លឺហើយមិនអាចរួយថែមទៀតនិយាយទៅម៉ាស៊ីននឹងគឺអាចបាញ់ទៅលើមុខក៏បានដងខ្លួនក៏បានអូវាជាម៉ាស៊ីនចាហើយចង់និយាយសួរថាតើយើងត្រូវធ្វើប្រហែលដងណាទៅជ្រុះរោមអស់ហើយនឹងធ្វើឲ្យមុខស然后他问是要做几次才能看到效果呢？基本上除毛的部分的话，大概是一次就有一次的效果。那祛斑的部分的话也是一样的，就是一次到一次就有一次的效果。那一般来说，一个疗程会建议大概5到6次。几多在忙个夜班，你家做不完，那个不然他不买单，本来。នៅពេលដែលយើងធ្វើម្ដងឃើញថានឹងមានប្រសិទ្ធភាពកាន់តែច្រើននេះពេលដែលធ្វើម្ដងគឺឃើញថាមានប្រសិទ្ធភាពបានច្រើនណាអញ្ចឹងយើងបន្តធ្វើបានគ្រប់5ទៅ6ដងទៀតឃើញថាវារត់ប្រសើរជាងមុនទៀតធ្វើ5 6ដងមកន័យថាទៅលើជំរុះរោមជំរុះរោមចាបងចង់និយាយថាធ្វើយើងទៅទទួលនៅសេវាកម្មហ្នឹងធ្វើ5 6ដងហើយវាលែងដោះមករហូតឬក៏មិនពេលដែលធ្វើលើកដំបូងគឺវានឹងធ្វើឲ្យរន្ធរោមរបស់យើងហ្នឹងដោះមកយឺតជាងមុន30-40%ចា៎បានថាយើងធ្វើម្ដងវាតែដោះមកវិញគ្រាន់តែថាវាដោះមកយឺតវាដោះមកយឺតឲ្យតិចទៀតចា៎បងដោះមកយឺតឲ្យតិចអាហ្នឹងគឺវាទៅតាមការលូតលាស់រោមរបស់មនុស្សម្នាក់ម្នាក់ដែរបើសិនជារោមគាត់ដោះមកយឺតអញ្ចឹងគឺនឹងបន្តការដោះឲ្យទៅយឺតជាងមុនទៀតចា៎ចា៎អញ្ចឹងបើយើងធ្វើច្រើនដងបាន5 6ដងគឺវានឹងលែងដោះវានៅតែដោះមកប៉ុន្តែវាពញ្ញាការដោះមានន័យថាបើសិនជាយើងធ្វើគ្រប់មក5 6ដងរបស់វាហ្នឹងគឺអាចនឹងចូលដល់2ទៅ3ឆ្នាំបានវាដោះមកវិញចាំបន្ទាប់ពីយើងទទួលសេវាកម្មនឹងហើយជំរុះរោមនឹងហើយចាបងយើងមានការថែទាំអីក្រោយពីយើងបាញ់នៅ laser នឹងហើយរហូត我們做好了之後需要怎樣去保養基本上像除毛的部分的話保養的部分就是擦我們一般保濕乳液就可以了那像就是臉部斑點的部分的話我們會針對就是還是防晒的部分一定要做好。ចាំបងបន្ទាប់ពីបាញ់ជាមួយនឹងធ្វើមួយម៉ាស៊ីន IPL នឹងរួចហើយគឺយើងមានជារបៀបការលាបឡូសិនដើម្បីផ្ដោសម្ដៅដល់ស្បែកព្រោះថាពេលដែលបាញ់ហើយស្បែកយើងវាអាចនឹងរីងស្ងួតជាងមុនចាអញ្ចឹងពេលដែលទាំងការបាញ់ជំរុះរោមទាំងការធ្វើឲ្យសោះគឺត្រូវថាលាបលេការពារសម្ដៅឲ្យមានសម្ដៅហើយមួយទៀតគឺការពារកម្ដៅថ្ងៃចាចង់ជំរាបសួរថាចំពោះការដែលយើងទទួលសេវាកម្ម IPL ធ្វើឲ្យមុខសហើយបំបត្តិអាចរួយចាបងចាយ៉ាងម៉េចដែរអាចរួយបំបត្តិអាចរួយនឹងតើវាបាត់ទាំងស្រុងឬក៏យ៉ាងម៉េចដែរអូនថា问到就是我们的另一个探头是关于美白部分然后关于到那个斑点打了之后会不会永远的除掉基本上斑点除掉的话它就是永远的除掉只是说我们打完这一台机器雷射这一台机器的话我们还是要做好防晒的动作就是像平常外出的时候一定要擦防晒在家一定要做好保湿ចាបងចំពោះមិញបងសួរតាក់តងជាមួយនឹងអាចរុយហ្នឹងគឺនៅពេលដែលយើងធ្វើគ្រប់5ទៅ6ដងហ្នឹងហើយគឺអាចរុយហ្នឹងគឺវានឹងលែងមានមកវិញហីចាគឺ
គឺវាបាញ់បាត់តែម្ដងសម្រាប់អាចរួយដែលមានតិចតិចឬក៏មានច្រើនឬក៏អាចរួយដែលយូរឆ្នាំអីយ៉ាងមិនដែរបងអឺថាវិនតោទៅគឺយងយានឈីតោទៅគឺគួរអឺតួទៅហើយគឺសោទៅ当然多的斑点的话，可能需要疗程的次数的话会比较多，对，那它也是可以去掉的。那如果是比较少的斑点的话，它所谓的疗程的次数就稍微少一点，对，那它也是可以去掉的这样子。តើតូននឹងអាចហួយនឹងបើសិនជាអាចរួយច្រើនគឺត្រូវចំណាយពេលធ្វើហត្ថយូចាបើសិនជាអាចហួយតិចគឺយើងចំណាយពេលធ្វើក៏កាន់តែតិចដែរចាចាអរគុណច្រើនអរគុណចំពោះព័ត៌មានពីលោកស្រីកណិការនៅក្នុង Ali ចា Medical Beauty Clinic ដែលបានផ្ដល់នូវព័ត៌មានតកតងទៅនឹងម៉ាស៊ីន IPL ដែលមានគុណប្រយោជន៍ដល់ទៅពីរទី1គឺជំរុះរោមនៅលើដងខ្លួនហើយទី2ធ្វើឲ្យមុខសបំបត្តិអាចរុយចាដែលជាព័ត៌មានដ៏ល្អមួយសម្រាប់ស្ត្រីដែលគាត់ចង់បានសម្រស់ទីមុខទាំងដងខ្លួនរបស់គាត់យ៉ាងស្អាតស្អាតអរគុណច្រើនសូមអរគុណចំពោះលោកស្រីបានចេញចូលរួមក្នុងកម្មវិធីរបស់យើងអរគុណអូនផងដែរណាចាសប្តាហ៍ក្រោយជឿជាក់ថានឹងបានជួបនៅអ្វីដែលថ្មីថ្មីពីមជ្ឈមណ្ឌល Ali Medical Beauty Clinic ចាចាលោកស្រីនិងកញ្ញានិងប្រិមត្តទ្រតសិកជននៅក្នុងសប្តាហ៍នេះចាកម្មវិធីរបស់យើងនឹងបានការអញ្ជើញចូលរួមពីបងស្រី Baby ដែលបងស្រីគឺជាពិធីករជាតារាសម្ដែងនិងជាតារាចម្រៀងដែលគាត់មានកេរ្តិ៍ឈ្មោះមែនទែនហើយសម្រាប់របស់គាត់ស្រស់ស្អាតហើយនៅក្នុងថ្ងៃនេះគឺបងស្រីនឹងគឺចូលខ្លួនមកបង្ហាញពីការចែករំលែកបទពិសោធន៍ក្នុងការថែរក្សាសម្ផស្សរបស់បងពីព្រោះថាមួយថ្ងៃមួយថ្ងៃសិល្បករសិល្បករនេះមានការងារមកមានយកច្រើនមែនទែនតាក់ទងទៅនឹងការធ្វើការងារក្រោមកម្ដៅថ្ងៃក្តៅខ្លាំងប៉ុន្តែអ្វីដែលយើងគួរតែកោតសរសើរគាត់នោះគឺថាសម្រាប់របស់គាត់នៅតែស្រស់ស្អាតដដែលចាដូច្នេះសូមជួបជាមួយនឹងបងស្រីជាមួយយើងខ្ញុំទាំងអស់គ្នាជំរាបសួរអូនសុខសប្បាយចាសុខសប្បាយបងមិនដែរកាលនេះគឺមានពេលទំនេរមកទទួលយកសេវាកម្ម IPL ណាចាថ្ងៃនេះមានពេលទំនេរមកទទួលយកនៅសេវាកម្ម IPL បងចាចាពួកអី IPL មានដល់ទៅមានអត្ថប្រយោជន៍ដល់ទៅ2ចាដល់ទៅ2គឺទី1គឺយើងសម្រាប់ជំរុះដៃជំរុះរោមដៃជើងជាមួយនឹងក្លៀកចាហើយមួយទៀតគឺសម្រាប់តែមុខរបស់យើងដែលមានអាចរុយតិចតួយឬក៏មានស្នាមរុលឬក៏យើងចង់ធ្វើមុខសក៏យើងអាចប្រើសេវាកម្មជាមួយនឹង IPL នឹងបានដែរបងចាចាអញ្ចឹងថ្ងៃនេះ Baby ទទួលសេវាកម្មទាំងពីរឬក៏យ៉ាងមិនដែរអូនសម្រាប់នាងខ្ញុំផ្ទាល់គឺខ្ញុំតែជ្រើសរើសយក IPL សម្រាប់ជំរុះរោមដៃជើងហើយនិងក្លៀកបងអូអញ្ចឹងអត់តមកទទួលសេវាកម្ម IPL លើមុខឯណោះចាគឺនៅវិញបងចាតែនឹងមានកម្រងឆាប់ឆាប់ទៀតព្រោះអីខ្ញុំថតត្រូវពលឺថ្ងៃលើមុខច្រើនអញ្ចឹងពេលខ្លះត្រូវការសម្អាតលើផ្ទៃមុខហើយមួយខ្ញុំខ្លាចវាមានអាចរុយលើមុខចាចាព្រោះអីបើតាមមកដឹងទៅជា IPL ហ្នឹងគឺធ្វើឲ្យជំរុះរោមដៃរោមជើងរោមក្លៀកឲ្យមានទូនាទីទី2មួយទៀតគឺមានប្រយោជន៍សម្រាប់ធ្វើឲ្យមុខសហើយបំបត្តិអាចរុយអាចដូចតែថ្មីថ្មីមិនមែនអាចដូចយូរឆ្នាំចាគិតទៅសេវាកម្មនៅក្នុងអេលីនេះគឺពិសេសមែនតើហើយមិនបងរវល់ពេកគេព្រោះអីធម្មតាដឹងថាបងធ្វើការវែកបករួមហើយកោបកោដោះលឿនឲ្យក្រាស់ទៀតបើសិនជាយើងប្រើលក្ខណៈដូចកោឬក៏យើងបកគឺលឿនមែនតើបងប្រហែលជាមិនបានដល់ទៅកន្លះខែគឺវាដោះមកវិញហើយចឹងណាចាហើយណាមួយខ្ញុំអត់សូវមានពេលសម្រាប់នឹងគួយចានៅកៅនៅជំរុះចឹងអត់សូវមានពេលចឹងគាត់នឹងខ្ញុំមិនអញ្ជើញមកខាង Ali Medical Beauty Clinic ជ្រើសរើសជាមួយនឹងការ
ប្រើម៉ាស៊ីន IPL ទៅលើជំរុះរោមដៃជើងហើយនឹងក្លៀកចាអត់ចំណាយពេលវេលាយូរណាអូនណាអត់ដូចជាអត់ចំណាយពេលវេលាយូរបងដូចជាមួយផ្លែដែរដូចទៅជា10នាទីអីហ្នឹងបងនេះសម្រាប់អូនគឺសេវាកម្មតែលើកទី1ឯណាសម្រាប់ខ្ញុំតែលើកទី1ឯបងដបងថាចង់សាកជាមួយនឹងសេវាកម្មហ្នឹងនៅកន្លែងផ្សេងផ្សេងដែរប៉ុន្តែនឹងខ្ញុំគិតថាខ្លាចពេលខ្លះខ្លាចប៉ះពាល់ដល់ស្បែកចាហើយពេលខ្លះទៀតខ្លាចអាឡែកស៊ីជាមួយស្បែកប៉ុន្តែនៅពេលដែលខ្ញុំបានជ្រើសរើសជាមួយនឹងវិជ្ជាមណ្ឌល Alice Medical Beauty Clinic នេះគឺល្អមែនតើបងចាគឺវាចំណេញពេលច្រើនហើយណាមួយពេលដែលនាងខ្ញុំជម្រុះហ្នឹងគឺអ្នកជំនាញគាត់ប្រាប់ថាបើសិននាងខ្ញុំធ្វើម្ដងគឺតទៅ3ខែបានដោះបងប៉ុន្តែបើសិនយើងធ្វើចាប់ពី5ដងឡើងទៅគឺយូរដែរតែមិនដោះរោមនឹងចេញមកវិញចាបានថាវាក្រដោះជាងមុនចាហើយបើដោះវិញក៏តិចជាងមុនដែរឬថាតិចជាងមុនដល់ 30% ចាតិចជាងមុនបងបងពីមុនចុះចិត្តភាគច្រើនគឺវែកខ្លួនឯងណាចាអត់ចូលចិត្តមានរោមព្រោះការការប៉ះបើសិនជាយើងមានរោមណៃរោមជើងនៅលើស្បែករបស់យើងគឺវាអាចនឹងទទួលជាប់នៅជាតិធូលីកខ្វក់ចាគឺជាតិ pollution ហ្នឹងនៅលើស្បែករបស់យើងហើយវាធ្វើឲ្យជាតិដីហ្នឹងកាត់នៅលើស្បែកព្រោះថារោមរបស់យើងកណាយើងលាបលេលាបអីទៅវាជាស្អិតខ្លះហើយដល់ពេលហុយដីប្រទេសយើងវាហុយដែរអញ្ចឹងទៅវាធ្វើឲ្យកខិចចាចាបាយបងអសាបាក់ឡាក់ស៊ីអីច្រើនដែរចារោលពេលខ្លះរឿងនេះពេកទៅរោលតាចាពេលខ្លះខ្ញុំនិយាយទៅស្បែកខ្ញុំអសារោលបើសិនជាខ្ញុំធ្វើដល់ខ្លួនឯងប៉ុន្តែសម្រាប់ពេលដែលខ្ញុំបានមកដល់ទីនេះគឺស្បែកខ្ញុំលែងរោលអ្វីទាំងអស់ចាហើយចំណេញពេលវេលាច្រើនចាបើបបទេគាត់ជួយចិត្តជម្រុះរោមចាក់អស់ចាអរគុណច្រើនគេថាចំពោះ baby គឺបានទទួលសេវាកម្ម IPL ក្នុងការជម្រុះរោមណាចាហើយនឹងមានបំណងមកទទួលសេវាកម្មផ្សេងផ្សេងទៀតទេចាអាចនឹងមានបងអាចនឹងមានអរគុណច្រើនណាបងសូមអរគុណអូនបានចូលរួមក្នុងកម្មវិធីរបស់បងហើយជូនពរឲ្យមានសុខភាពល្អឥឡូវសារឈឺចាហើយហត់ពេកចាគេឈ្មោះកាន់តែល្បីខ្លាំងឡើងខ្លាំងឡើងអូនណាព្រោះឥឡូវជ្រៀងក៏ប្រុសសម្ដែងកបាឲ្យសម្រស់ឥឡូវកាន់តែស្អាតជាងមុនទៀតតែយ៉ាងណាក៏ដូចចាញ់ម្មដែរអត់អីអូនឯងក្មេងបងច្រើនអរគុណច្រើនចាអរលោកសីនិងកញ្ញាពីកម្មវិធីរបស់យើងក៏ចូលដល់ទីបញ្ចប់ទៅហើយដែរចាហើយសង្ឃឹមថាសប្ដាហ៍ក្រោយនឹងមានអ្វីថ្មីប្លែកដែលមាននៅក្នុងចាំមជ្ឈមណ្ឌល Ellie Medical Beauty Clinic ចាសម្រាប់ពេលនេះសូមអរគុណសូមជម្រាបលា